បោចាន់ធ្វើដល់គ្រូបង្រៀនម្នាក់លបងយកភៀបបរសតនារីក្រមុំពីការផ្នែកទាំងពីរហើយມັນព្រមទទួលស្គាល់ហើយថែមទាំងប៉ឹងទៀសំណងពីនាងទៀតផងបងប្អូនជាទីគ្រប់រອບអានពពាន់ជាមួយនឹងករណីគ្រូបង្រៀនអាងតែគ្នាពីការផ្នែកគាត់ថានៅភៀបបរសតក៏រោបងយកភៀបបរសតរបស់គ្នាបានសម្រេចມັນត្រឹមតែប៉ុណ្ណោះទេ បដិងតែម្ដងពីបົດបរហាគេចំពោះនារីទាំងពីរដែលអាងថាគ្រូរូបនេះបានលួងលោមលបួងសំស្ណែពួកនាងរហូតទៅទួលបាននូវភាពជោគជ័យនៅពេលដែលបានស្នែផ្ុតប្រកាសនៃភាពបរិសុទ្ធក៏ចាប់ផ្ដើមបដិងវិញនៅពេលដែលរឿងហេតុបានបែកការនោះសំនុំរឿងបដិងគ្និទៅវិញទៅមករវាងតញ្ញាពីការភ្នែកទាំងពីរឈ្មោះ ហុយចានីមានទីលំនៅនៅក្នុងភូមិអូកញ្ចាញ់ឃុំបឹងកន្ទួតស្រុកក្រគរនៃខេត្តពោធិ៍សាត់នឹងលោកគ្រូបងរៀនម្នាក់ទៀតឈ្មោះកសោផាណាអាយុ28ឆ្នាំគ្រូបងរៀនភូមិជ្រទាលឃុំត្នោតជ្រុំស្រុកនឹងខេត្តជាមួយនឹងគ្នានៅពេលនេះកំពុងខ្លាយទៅជារឿងដ៏សែនសង្វេក សម្រ ap ជីវិតរបស់នាងក្រមុំពីការផ្នែកទាំងពីរនិងម្ដាយប្រ ोम ទាំងប្អូនស្រីងឹតដែលគាត់កំពុងតែងងឹតផ្នែកដូចគ្នាដែលរស់នៅក្នុងជីវិតបានរោគស៊ីរស់ព្រឹកខ្វះល្ងាចរស់ល្ងាចខ្វះព្រឹកហើយបែជាជួបរឿងនឹកស្មានមិនដល់មួយកញ្ញាហុយចាន់នីបានឲ្យដឹងថាគ្រូបង្រៀននោះឈ្មោះកសុផាណា តែងតែលួងលោមលបួងសុំស្នេហ៍នាងកុំឲ្យរោគរឿងប្តឹងផ្ដាល់អីរូកគេទៅទូខខ្ត្រើគ្របតង្វើរបស់គេទាំងអស់ដែលបានប្រព្រឹត្តមកលើខ្លួនប្រាណរបស់នាងប៉ុន្តែពីបណ្ដឹងនិងពីសម្ដីរបស់ឈ្មោះកសុភណ្ណានីនិយាយសតតែបោកប្រាស់កុហកទាំងអស់ពីពិសេសនោះគឺជារឿងយល់ព្រមសែនព្រៀនជាមួយនឹងនាងជាដើម នៅពេលម្ដាយនាងខំខ្ជិបបុលលុយគេមកទិញមហោបនឹងសំភារៈផ្សេងៗគេមិនមកនឹងបានប្រាស្រ័យថាគ្មានច្បាប់ឲ្យយកអ្នកពីការផ្នែកទាំងពីរធ្វើប្រពន្ធទេកញ្ញាហួយចន្ទនីបានប្រាប់ថាកញ្ញានឹងបានដាក់ពាក្យប្តឹងទៅកាន់ស្នងការដ្ឋាននគរបាលខេត្តពោធិ៍សាត់ ប៉ុន្តែរុកកញ្ញានឹងមិនតន់ឃើញសមត្ថកិច្ចមានចំណាត់ការអ្វីសោះទៅលើគ្រូបង្រៀនឈ្មោះកៈសុផាណាហើយផ្ទុយទៅវិញប័ៃជាគ្រូបង្រៀនឈ្មោះកៈសុផាណានេះបានប្តឹងនាងនិងមាダイនាងទៅកាន់តុលាការពីបត់កំហែងនិងបរិហាគេទៅវិញហើយតាំងពីថ្មីថ្មីនេះលោកគួយកញ្ញាប្រារិយអញ្ញាអមសាលាដំបងខាត់ពោធិ៍សាត់បានកោះហៅមាダイខា អ្នកពីការផ្នែកឲ្យចូលខ្លួនបំភ្លឺតាមបណ្ដឹងរបស់គ្រូបង្រៀនឈ្មោះកាក់សុផាណាពីបាត់កំហៃយកនិងបរាហៈគេពលគឺក្រោយពេលដែលកញ្ញាពីការផ្នែកតាំងពីដែលមានឈ្មោះថាហុយចានីបានប្តឹងលោកគ្រូម្នាក់នេះទៅកាន់ស្នងការរដ្ឋនគរបាលខេត្តពោធិ៍សាត់អញ្ចឹងហើយមានន័យថាបណ្ដឹងរបស់ឈ្មោះកាក់សុផាណាមានប្រសិទ្ធភាព ជាងបណ្ដឹងរបស់ពួកនាងកញ្ញាហួយចន្ទនីសំណពរទៅកាន់អៃដាមជាវតៃអភិបាលខេត្តពោធិ៍សាត់ថ្មីនិងទូឡាការក៏ដូចជាសមត្ថកិច្ចរួមនឹងអង្គការកราวរដ្ឋអភិបាលមេតាជួយរងយុត្តិធម៌ជូនជនពិការនិងសងបដន្តទៀតទូលឺឈ្មោះកៈសុផាណាទៅតាមច្បាប់ផងទៅចចតាមការឆ្លើយបំភ្លឺរបស់លោកគ្រូកៈសុផាណា បានឆ្លើយថារੂគាត់នឹងមិនបាត់ប្រព្រឹត្តដោយការចោប្រកាន់កញ្ញាហ៊ុយច័ន្ទនីទេហើយរੂគេនឹងក៏មិនអាចយកស្ត្រីពិការភ្នែកមកធ្វើជាប្រពន្ធដែរគឺទៅមិនរួចនោះទេកញ្ញាហ៊ុយច័ន្ទនីបានបន្តថាលោកគ្រូកសុភណ្ណាទូបីជាខំប្រឹងឆ្លៃដោះសាយយ៉ាងណាការពុតនៅតែជាការពុតព្រោះថារាល់ពេលដែរអ្នកឯងនឹង បានរួមរាស់សពគ្រប់និងសពសារពើជាមួយនឹងកញ្ញាម្ដងម្ដងដោយដោយកញ្ញានឹងបានឲ្យប្អូនស្រីសុងលីសាកាត់ទុកគ្រប់ពេលទាំងអស់និងកំណត់អីក៏ទទួលខុសត្រូវលឺអវ័យដែលខ្លួននឹងបានប្រព្រឹត្តកញ្ញាហុយចានីបានឲ្យដឹងទៀតថាករណីលួងលោមលបួងសំស្ណែ ដា3ប្រព្រឹត្តនៅតង្វើនឹងបានសម្្រាច់ច្រើនដងនិងប្រព្រឹត្តនៅទីតាំងមួយចំនួនដែលពួកគេនឹងຖືតាំងតើពីឆ្នាំ2016មកម្ល៉េះរហូតដល់កញ្ញាសុំអោយលោកគ្រូកសោផាណាធ្វើការសែនព្រេនជាប дый ប្រពន្ធបានយល់ព្រមលោកគ្រូកសោផាណា សានប្រេនជាមួយនាងនៅពេលមដាយនាងខំប្រឹងផ្ទៃលុយនិងបលលុយគេទិញមហូបនឹងសម្ភារៈសានប្រេនដល់ពេលសានប្រេនគេមិនមកនឹងប្រោសពីថាគ្មានច្បាប់ឲ្យយកអ្នកពីការផ្នែកទាំងពីរធ្វើប្រពន្ធដូចនេះរឿងនេះគឺជារឿងធំណាស់សម្រាប់ពួកនាងជាជនពិការដូចនៅព័រមីននេះមានប្រណាំងដើម្បីតតួបាននៅព័រមីនថ្មីថ្មីបន្ទាយធាន សូមមេត្តាជួយ subscribe នឹង like